3 ម៉ាត់នេះនារីណាក៏ចង់លឺពីបុរសដែរមិនថានារីស្ថិតក្នុងដំណាក់កាលណាឡើយគេតែងតែចង់ស្ដាប់ពាក្យទាំង3ម៉ាត់នេះបំផុតពិសេសក្នុងនាមជាប្រពន្ធដូចនេះម្នាក់ចង់ឲ្យប្រពន្ធអ្នកមានសុភមង្គលអ្នកគួរតែនិយាយពាក្យទាំង3ម៉ាត់នេះដាក់គេទី1ពាក្យថាស្រឡាញ់មិនខ្វាត់ថានៅវ័យណាឡើយពាក្យនេះពិតជាសំខាន់ណាស់បើនិយាយចំពោះនារីព្រោះនារីចូលចិត្តសុបិនដូចនេះនៅពេលដែលឮពាក្យនេះចេញពីមាត់របស់ស្វាមីនោះគេនឹងសប្បាយចិត្តជាខ្លាំងនេះវាអាចបញ្ជាក់បានថាអ្នកនៅតែស្រឡាញ់គេទោះបីជាចាស់ហើយក៏ដោយទី2ពាក្យថាថ្នាក់ថ្នមនៅពេលដែលអ្នកស្ថិតក្នុងដំណាក់កាលអាពាហ៍ពិពាហ៍វាគឺមិនដូចក្នុងដំណាក់កាលដែលអ្នកស្រឡាញ់គ្នាដំបូងឡើយដោយសារតែពេលដែលអ្នករស់នៅជាមួយគ្នាសូម្បីតែលុយគ្រឿងទេសក្នុងផ្ទះក៏ត្រូវតែគិតឲ្យបានល្អិតល្អន់ដែរដូចនេះនៅពេលដែលប្រពន្ធឬអ្នកនិយាយថាអ្នកនឹងថ្នាក់ថ្នមហើយមើលថែគេអស់មួយជីវិតគេនឹងសប្បាយចិត្តខ្លាំងណាស់ហើយបំភ្លេចនៅទុកកង្វល់ទាំងឡាយដែលគេកំពុងតែប្រឈមមុខទី3ពាក្យថានៅក្បែរនៅពេលដែលកូនអ្នកធំអស់ហើយអ្នកទាំងពីរចាស់ពាក្យនៅក្បែរនេះគឺពិតជាសំខាន់ណាស់ព្រោះវាអាចជំនួសឲ្យពាក្យទាំងពីរខាងលើនៅពេលដែលគេដើរមិនរួចអ្នកអាចជួយនៅក្បែរឲ្យទប់គេឬអ្នកអាចនៅក្បែរជួយរុញគេដល់ឲ្យគេអង្គុយនៅលើរទេះនេះគឺជាអ្វីដែលនារីត្រូវការបំផុតហើយក៏ជាអ្វីដែលអាចធ្វើឲ្យគេមានសុភមង្គលដែរ